แกประกวดกีฬาบาลตวน មន្ត្រីយុវជនអន្តរក្រសួងស្ថាប័នលើកទី8ឆ្នាំ2022បានចាប់ផ្ដើមដំណើរការប្រកួតជាផ្លូវការកាលពីចុងសប្ដាហ៍កន្លងទៅគណៈក្រុមកីឡាបាល់ទាត់ក្រសួងកាយរាងនិងជាក្រមការពាដំណែងជើងឯករកបាន3បន្ទុកនៅក្រៅយកឈ្នះក្រុមបាល់ទាត់ក្រសួងពានិជ្ជកម្ម3ទល់នឹង1រីឯក្រុមក្រសួងកសកម្មរកខែប្រម៉ាញ់នៅនេសាទយកឈ្នះក្រសួងរាយនិងធម្មពល4ទល់នឹង1និងក្រុមក្រសួងបរដ្ឋឋានយកឈ្នះក្រុមក្រសួងតំណាក់តំណងជាមួយរដ្ឋសភារប្រសិទ្ធភាពនិងអធិការកិច្ច3ទល់នឹង ឡើងក្រោមមធិបតីភាពអាយរ៉មស.សុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានៅលើទីលានបាល់ទាត់ប្លូខណ្ឌសែនសុខរាជធានីភ្នំពេញ ឯកឧត្តមសុកស្បាយណាប្រធានគណៈកម្មការបាល់ទាត់យុវជនអន្តរក្រសួងស្ថាប័នបានដូចថាពីរវាន់កីឡាបាល់ទាត់មិត្តភាពយុវជនអន្តរក្រសួងស្ថាប័នលើកទី8ឆ្នាំ2022នេះធ្វើឡើងនៅក្នុងគោលបំណងដើម្បីបង្កើនស្មារតីសាមគ្គីភាពមិត្តភាពពង្រឹងនិងពង្រីកកិច្ចសហប្រដបត្តការរវាងមន្ត្រីរាជការនៅតាមក្រសួងនិងស្ថាប័នជាពិសេសជំរុញនិងបំផុសស្មារតីស្រឡាញ់ចូលចិត្តនិងលេងកីឡាដើម្បីសុខភាពលើកទីនេះទៅទៀតគណៈកម្មាធិការនេះក៏បានបង្ហាញឲ្យឃើញពីចលនាចូលរួមជាមួយ កាន់តែគ្រប់គ្រងនឹងអបអោសាតូគណៈដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះកីឡាស៊ីហ្គេមឆ្នាំ2023ខាងមុខនៅក្រោមទិសស្លោកកីឡាក្នុងសន្តិភាពឯកឧត្តមសសុខាអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានមានប្រសាសន៍ថាពីរង្វាន់បាល់ទាត់នេះរៀបចំឡើងក្រោមកំណត់ប្រយុទ្ធប្រាំរបស់ឯកឧត្តមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានៅក្នុងគោលបំណងបង្កើនកិច្ចសហប្រតិបត្តិការតាមរយៈការលេងកីឡារវាងមន្ត្រីរាជការយុវជនតាមក្រសួងស្ថាប័នជាពិសេសលើកកម្ពស់វិស័យ ជាចំរើននៅកម្ពុជាក្នុងដំណើរឈ្មោះទៅព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12នេះឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះរីឯលទ្ធផលការប្រកួតវិញក្រមកីឡាបាល់ទាត់ក្រសួងកាយានឹងជាក្រមការពារដំណើរយកឈ្នះក្រមបាល់ទាត់ក្រសួងពាណិជ្ជកម្ម3ទល់នឹង1ក្រមក្រសួងកសិកម្មរុក្ខាប្រមាញ់នៅខេត្តនេសាទយកឈ្នះក្រសួងរៃនឹងធម្មពល4ទល់នឹង1ក្រមក្រសួងតំណែងតំណងរដ្ឋសភាប្រសិទ្ធភាពនិងអន្តរការកិច្ចចាញ់ក្រម ចំណាយ២ប្រកួតទៀតក្រមក្រសួងបណ្ណមានយកឆ្នះរដ្ឋលេខាធិការអាកាសចរស៊ីវិល6294និងក្រមក្រសួងអភិវឌ្ឍជនបទចាញ់ក្រសួងសុខាភិបាល225សូមបញ្ជាក់ថាការប្រកួតកីឡាបាល់ទាត់មិត្តភាពយុវជនអន្តរក្រសួងស្ថាប័នលើកទី8ឆ្នាំ2022នេះមាន30ក្រុមមកពីក្រសួងស្ថាប័នចូលរួមប្រកួតចែកចែងជា8ពូលក្នុងនោះមួយពូលមាន4ក្រុមដឡែកពូល G និង H មាន3ក្រុមហើយក្នុងមួយពូលយក2ក្រុមឡើងទៅវគ្គបន្ត